សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពី Vivo v11 ឬក៏ Vivo v11i បាទអញ្ចឹងខ្ញុំចង់និយាយថាតើទាំងពីរម៉ូដែលនេះតើវាមានអ្វីខ្លះខុសគ្នាហើយដើម្បីបានជាមាន Vivo v11 ហើយនិង Vivo v11i បាទអញ្ចឹងយើងក៏នឹងចង់ដឹងថាតើម៉ូដែលទាំងពីរប្រភេទនេះវាខុសគ្នាកន្លែងណាខ្លះបាទអញ្ចឹងចំពោះការ design ភូវីនៅពេលនេះខ្ញុំគិតថាវាអត់មានអីខុសគ្នាទេណាបែបបត់នៃការរចនាម៉ូដភូវីហ្នឹងគឺស្រដៀងគ្នាបែបបត់ ទាំងពណ៌ទាំងវត្ថុធាតុនៃការកសាងក៏ដោយក៏តែមួយអត់មានអីខុសគ្នាទេបាទខុសគ្នាប្រហែលជាត្រង់ទំហំអេក្រង់បាទអញ្ចឹងនៅលើ Vivo v11គឺមានទំហំអេក្រង់ 6.41 ឥនចបាទជាមួយនឹងបច្ចេកវិទ្យាអេក្រង់ Super AMOLED បាទអញ្ចឹងពិតជាល្អមែនទែនបច្ចេកវិទ្យាអេក្រង់មួយនេះបាទអញ្ចឹងចំណែកឯ Vivo v11i អនឡាញយើងឃើញថាវាមានទំហំ 6.3 ឥនបាទអញ្ចឹងតូចជាងតិចតែប៉ុណ្ណោះណា ហើយវាមានបច្ចេកវិទ្យាអេក្រង់ដែលយើងហៅថា LTPS បាទដូចទៅនឹងបច្ចេកវិទ្យាអេក្រង់នៅលើ Oppo F9 អញ្ចឹងបាទអញ្ចឹងបច្ចេកវិទ្យាអេក្រង់ LTPS មួយនេះมันមានន័យថាវាមិនល្អនោះទេប៉ុន្តែបើសិនជាយើងធៀបជាមួយនឹង Super AMOLED បាទអញ្ចឹងយើងឃើញថាប្រហែលជា Super AMOLED ល្អជាងវាបន្តិចហើយចំពោះ resolution នៃការបង្ហាញរូបភាពវាចេញមកហ្នឹងគឺដូចគ្នាបែបបិទគឺនៅក្នុងកម្រិត Full HD+ ចំណុចមួយទៀតដែលយើងឃើញថាវាខុសគ្នាទៅលើទូរស័ព្ទទាំងពីរសេរីនេះគឺទៅលើ processor របស់វាដែលយើងហៅថាកម្លាំងម៉ាស៊ីនបាទអញ្ចឹងនៅលើ Vivo v11គឺយើងឃើញថាវាប្រើជាមួយនឹង Qualcomm Snapdragon 660 បាទដែលមាន RAM 6G ជាមួយនឹង memory ក្នុងម៉ាស៊ីន 128GB តែម្ដង ហើយយើងក៏អាចថែម memory បានទៀតផង បាទអញ្ចឹងនៅលើ Vivo v11i អានោះវិញគឺយើងឃើញថាវាប្រើជាមួយនឹងកម្លាំងម៉ាស៊ីន ពពួក Helio P60 ដែលមាននៅលើ ពពួក Oppo F7, Oppo F9 អញ្ចឹងទៅបាទហើយវាក៏មាន RAM តិចជាង series Vivo v11 ផងដែរវាមាន RAM ត្រឹមតែ 4G តែ memory ពួកវាគឺស្រដៀងគ្នាបាទគឺ 128GB ដូចគ្នាបែបបិទណាហើយយើងក៏អាចថែម memory បានទៀតផងនៅលើទូរស័ព្ទ series ទាំង Vivo v11 ហើយនិង Vivo v11i មួយនេះចំណុចដែលខុសគ្នាមួយទៀតហ្នឹងគឺទៅលើ camera របស់វា នៅលើ Vivo v11 មានកាមេរ៉ាទំហំ 12 megapixel + 5 megapixel ហើយកាមេរ៉ាខាងមុខរបស់វានឹងគឺមានទំហំ 25 megapixel ឯណោះចំណែកឯ Vivo v11i ឯណោះវិញគឺមានទំហំ 16 megapixel + 5 megapixel ចំពោះកាមេរ៉ាខាងមុខរបស់វាគឺមានទំហំ 25 ដូចគ្នាបែបបិទមានទាំង AI feature ទៀតផងដែលជាបច្ចេកវិទ្យាមួយសម្រាប់ធ្វើការជួយបំភ្លឺរូបភាពរបស់យើងឲ្យមានលក្ខណៈច្បាស់ជាង ឲ្យមានពណ៌ស្រស់ស្អាតជាងធាតុពិតអីចឹងទៅហើយគុណភាពនៃការថតវីដេអូចេញពីទូរស័ព្ទទាំងពីរសេរីនេះទាំង Vivo v11 និង Vivo v11i នេះគឺយើងថតបានត្រឹមតែ 1080p តែប៉ុណ្ណោះបាទអញ្ចឹងយើងឃើញថាវាអត់មាន 4K ទេនៅលើទូរស័ព្ទទាំងពីរសេរីនេះចំណុចខុសគ្នាមួយទៀតគឺទៅលើកម្លាំងថ្មរបស់វាហើយនិងបច្ចេកវិទ្យា Bluetooth របស់វាបាទអញ្ចឹងកម្លាំងថ្ម របស់ Vivo v11 យើងឃើញថាវាមានទំហំ 3400mAh បាទចំណែកឯ Vivo v11i អនឡាញយើងឃើញថាវាមានកម្លាំងថ្មតូចជាងបន្តិច គឺនៅត្រឹម 3315mAh បាទហើយ Vivo v11 ក៏មានបច្ចេកវិទ្យា Bluetooth 5.0 ផងដែរចំណែកឯ Vivo v11i គឺមានបច្ចេកវិទ្យា Bluetooth 4.2 អូខេអញ្ចឹងចំណុចទាំងនេះគឺជាចំណុចដែលវាខុសគ្នារវាងទូរស័ព្ទទាំងពីរសេរីនេះបាទអញ្ចឹងសួរថាតើយើងគួរតែទិញមួយណាបាទអញ្ចឹងវាអាស្រ័យទៅលើទឹកលុយបាទអញ្ចឹង Vivo v11 វាតម្លៃថ្លៃជាង Vivo v11i បន្តិចបាទអញ្ចឹង ប្រហែលជាបើសិនជាបងប្អូនចង់ save លុយខ្លះៗអីបាទយើងទិញ Vivo v11i ទៅព្រោះអីចំពោះកម្លាំងម៉ាស៊ីនពួកវានិយាយចំ performance ណាបាទអញ្ចឹង performance របស់វានៅក្នុងពេលនេះខ្ញុំគិតថាវាអត់មានខុសគ្នាអីមួយម៉េចម្ដីនោះទេបាទអញ្ចឹងការលេង game ពួកយើងប្រហែលជាមានបទពិសោធន៍ដូចគ្នាបាទអត់មានអីខុសគ្នាទេណាបាទលេង game PUBG អីក៏ដោយ rule អីក៏ដោយ ពិតជាដំណើរការបានទៅមុខយ៉ាងរលូនពួកឯងកម្លាំងម៉ាស៊ីនមួយនេះវាពិតជាអាចទ្រទ្រង់នៅការលេង game ទាំងនោះបានបាទអញ្ចឹងអ្វីដែលបងប្អូនត្រូវសង្កត់ធ្ងន់ទៅលើការសម្រេចចិត្តនៃការជ្រើសរើសទិញទូរស័ព្ទទាំងពីរនេះគឺទី1បងប្អូនគិតថាតម្លៃបាទអញ្ចឹងបើសិនជាយើងលុយអត់ដល់ទេពួកឯង Vivo v11 តម្លៃវារៀងខ្លាយជាង Vivo v11i បន្តិចបាទវាជិត400ដែរណាថា 300 ជិត 380 ចុះបាទអញ្ចឹងចំណែកឯ Vivo v11i ឯណោះវិញតម្លៃវាត្រឹមតែ $329 តែប៉ុណ្ណោះបាទដូចទៅនឹង Vivo v9 ចេញដំបូងអញ្ចឹងបាទអញ្ចឹងពេលនេះបងប្អូនត្រូវគិតលើតម្លៃទី 1 ទី 2 គឺទៅលើបច្ចេកវិទ្យាអេក្រង់បាទទី 3 គឺទៅលើកាមេរ៉ាបាទអញ្ចឹងកាមេរ៉ាខ្ញុំគិតថា Vivo v11 ធ្វើបានល្អជាងបាទចំពោះកម្លាំងថ្មរបស់វាអត់មានខុសគ្នាអីឆ្ងាយទេបាទ 3400 និង 3315 បាទអញ្ចឹងបច្ចេកវិទ្យា Bluetooth 5.0 4.2 នេះក៏មិនមែនជាបញ្ហាធំដុំដែរគឺវាស្រដៀងគ្នាទេ បាទអញ្ចឹងចំណុចដែលបងប្អូនត្រូវគិតនឹងអូខេ3ទី1គឺតម្លៃទី 2 គឺអេក្រង់និងកាមេរ៉ាតែប៉ុណ្ណឹង
បាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះបាទសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយខ្ញុំបើសិនជាមានឱកាសអីខ្ញុំនឹងយក Vivo v11 បង្ហាញជូនបងប្អូនអ្នកទាំងអស់គ្នាតាមដងខ្ញុំនឹងធ្វើការបើកប្រអប់ហើយនឹងបង្ហាញចំណាប់អារម្មណ៍របស់ខ្ញុំទៅលើទូរស័ព្ទ Vivo v11 នេះបាទអញ្ចឹងពេលនេះគិតជម្រាបលាអ្នកទាំងអស់គ្នាប៉ុណ្ណឹងសិនបាយបាយជម្រាបលា